ទាំងអស់គ្នាបងប្អូនតែងតែប្រើប្រាស់ផលិតផលរបស់ខ្ញុំឬបងប្អូនក៏បានប្រើហើយបងប្អូនដែលកំពុងមានបញ្ហាទាក់ទងនឹងក្លិនជើងក្លិនស្បែកជើងក្លិនស្រោមជើងហើយបងប្អូនដែលពាក់ស្បែកជើងយូរម៉ោងជាពិសេសបងប្អូនបរិសុទ្ធដែលធ្វើការងារ office ពាក់ស្បែកជើងប៊ូស្បែកជើងខ្វីបងប្អូនដោះមកធំក្លិនធំជូរធំគួរបងប្អូនអស់ប្រាំទៀតហើយនេះខ្ញុំណែនាំប្រភេទជាម្សៅបំបត្តិក្លិនបងប្អូនដាក់តែម្ដងក្នុងមួយថ្ងៃដាក់នឹងតែបាត់ក្លិនបើមិនបាត់ក្លិនទេធានាវេលាជូនបងប្អូនវិញ សួស្តីបងប្អូនទាំងអស់គ្នាបងប្អូនដែលពាក់ស្បែកជើងទីយូរយូរមកនេះបងប្អូនសកម្មភាពបងកងតុកគាត់តម្រៀបស្បែកជើងដាក់ជើងបងប្អូនឃើញទេគឺចាក់ចូលអញ្ចឹងណាគឺក្លិនគឺនឹងបាត់ហើយស្បែកជើងគាត់នេះគឺកំពូលហើយបងប្អូនមើលសកម្មភាពទាំងអស់គ្នាមិនមែនគេថាទេអញ្ចឹងសម្រាប់បងប្អូនដែលប្រើប្រាស់ស្បែកជើងយូរយូរមកហើយធំក្លិនជួធំក្លិនស្អុយធំក្លិនផ្អួរបងប្អូនអាចសាកបានជាមួយម្សៅបាត់ក្លិនរបស់ខ្ញុំណា OK ធានាគុណភាពជូនបងប្អូនយកទៅប្រើម្ដងក្នុងពេលមួយថ្ងៃនឹងអត់ត្រូវធានាវេលូជូនបងប្អូនវិញហើយសម្រាប់បងប្អូនដែលកំងតាមខេត្តបងប្អូនបាច់បារម្ភទេធានាគុណភាពជូនណានៅតាមខេត្តនៅពេញនឹងដឹកជូននៅតាមខេត្តដាក់តាមរដ្ឋធម្មនិង JNT ជូនបងប្អូនហើយបងប្អូនបាច់បារម្ភទេប្រើម្ដងមិនត្រូវមិនបាត់ក្លិនធានាវេលូជូនបងប្អូនវិញបងប្អូនប្រើដោយទំនុកចិត្តអញ្ចឹងសម្រាប់បងប្អូនដែលកំពុងតែមានបញ្ហាធំក្លិនស្បែកជើងធំក្លិនស្រោមជើងក្លិនអីបងប្អូនអត់បារម្ភទេនេះបងប្អូនមិនមែនទេពួកគាត់បងកងតបគាត់ពាក់ច្រើននេះខ្ញុំផ្ញើគាត់សាកប្រាប់លទ្ធផលគាត់ថ្នាំបងឲ្យល្អខ្លាំងអញ្ចឹងគាត់ប្រើគាត់ចាក់បន្តិចបន្តិចចែកគ្នាដើម្បីអីដើម្បីដាក់ឲ្យបាត់ក្លិនស្បែកជើងឲ្យដឹងស្រាប់ហើយទៅដោះមកធំក្លិននេះតែកំឡើយដោះមកធំពេញបន្ទប់អញ្ចឹងស្រាប់បងប្អូនយើងដែលពាក់ស្បែកជើងប៊ូស្បែកជើងបតាស្បែកជើងខ្វីស្បែកជើងកីឡាហាត់ប្រាណគ្រប់ប្រភេទគ្រប់បែបគ្រប់យ៉ាងទាំងអស់បងប្អូនដែលពាក់ឲ្យធំក្លិនបងប្អូនអាចសាកមួយផលិតផលខ្ញុំបានប្រើម្ដងអត់ត្រូវធានាវេលុយជួយបងប្អូនវិញអញ្ចឹងនេះគាត់ប្រើតាមប្រហត់មកចាំគួរអញ្ចឹងទេគាត់គ្រាន់តែចាក់ទៅ OK ចាក់ឲ្យគាត់ណាគោះបន្តិចមកគឺចាប់ហើយអញ្ចឹងអានេះគឺជាប្រភេទម្សៅឲ្យក្លិនធានាគុណភាពជូនបងប្អូនអញ្ចឹងបងប្អូនអាចសាកប្រើប្រាស់បានអញ្ចឹងបើបងប្អូនត្រូវការអាចទំនាក់ទំនងបានតាមទូរស័ព្ទឬចាំតាម Telegram អញ្ចឹងនេះគឺសកម្មភាពរបស់គាត់ដែលគាត់បានដាក់នៅក្នុងស្បែកជើងហើយស្បែកជើងច្រើនបងប្អូន។